ខ្ញុំសូមអនុញ្ញាតចាប់ដើមកម្មវិធីរបស់យើងថ្ងៃនេះថ្ងៃទី10ខែកញ្ញាឆ្នាំ2023នៅពេលនេះគឺយើងកំពុងតែធ្វើការជួបជុំគ្នាថ្ងៃនេះថ្ងៃអាទិត្យបើធម្មតាគឺថ្ងៃចុងក្រោយនៃការរៀបចំរបស់យើងតែថ្ងៃស្អែកគឺយើងនៅតែធ្វើវេទិកានឹងដដែលដូច្នេះបងប្អូនអាចមកចូលរួមកម្មវិធីរបស់យើងជាបន្តទៀតដោយសារតែពេលដោយសារតែមេឃមិនស្រួលផងអញ្ចឹងខ្ញុំសូមជូននាទីនេះទៅបងតែម្ដងទៅបងប្អូនចតរារិយសាច់ចតរារិយសាច់ចតរារិយសាច់គឺសច្ចធម៌ទាំង4ដែលវិញ្ញាណប្រើទ្វាមโนគិតយល់មិនមែនវិញ្ញាណប្រើទ្វាកាយដើម្បីពណ៌ត្រូវទេប្រើទ្វាទាំង5នៅលើកាយទ្វាមโนនៅក្នុងកាយទ្វាខួរណោះគិតយល់ចតុរារិយសច្ចគឺជាសច្ចៈទាំង4ដែលវិញ្ញាណត្រូវប្រើទ្វាមโนគិតឲ្យយល់សច្ចៈទី1គឺទុក្ខសច្ចៈទុក្ខសច្ចៈគឺជាធម៌សម្រាប់កំណត់ដឹងតើកំណត់ដឹងយ៉ាងម៉េចគឺគិតឲ្យយល់ដូចគ្នាត្រូវគិតឲ្យយល់អជាវេថាទុក្ខដែលប្រពុតលោកកំណត់ដឹងប្រាប់ថាត្រូវកំណត់ដឹងហ្នឹងគឺថាចាស់ឈឺស្លាប់អាហ្នឹងមានចាំបាច់ប្រើទ្វាខួរគិតណាហើយឈឺហើយមិនដឹងទេទ្វាកាយតើយល់ហើយចាស់ក្រំគ្រាទ្វាភ្នែកហើយមើលឃើញតើមិនទ្វាខួរណាគិតតល់តាវិញ្ញាណកកិតអូថាអូអនុងទទេមែនទុកអរិយសច្ចៈគឺវិញ្ញាណប្រើទ្វាខួរប្រើទ្វាមโนគិតរហូតពណ៌ត្រូវគិតឃើញគិតឃើញថាវាទទេអនុឯទុក្ខសច្ចៈជាធម៌ដែលត្រូវកំណត់ដឹងយល់ទេជាធម៌ដែលត្រូវកំណត់ដឹងមានន័យថាវិញ្ញាណត្រូវប្រើទ្វាមโนគិតឲ្យឃើញហើយគិតនោះគិតត្រូវមាក់ទៀតទេគិតដោយខ្សែវិញ្ញាណសុទ្ធណាគិតដោយចិត្តអញអត់ឃើញទេគេថាម៉ែឲ្យងាប់ហើយនឹកឃើញថាម៉ែខ្ញុំងាប់ប៉ុន្តែឲ្យអត់យំទេមានន័យថាឲ្យអត់យល់ទេអញ្ចឹងបានពូចិត្តប្រាប់ថាហើយគឺវិញ្ញាណដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណគិតយល់មិនវិញ្ញាណលឺទេមិនវិញ្ញាណឃើញទេមិនវិញ្ញាណធំក្លិនទេមិនវិញ្ញាណដឹងរសជាតិទេអានឹងដឹងលោកីហ្នឹងខុសពីការពិតហ្នឹងការពិតគឺមានតែកលាបៈមួយវិលបង្កើតជាកម្លាំងកម្លាំងរបស់ធាតុ4ហ្នឹងមានតែប៉ុណ្ណឹងហើយលក្ខណៈរបស់កម្លាំងហើយគិតឲ្យយល់លក្ខណៈរបស់កម្លាំងវាមិនអាចប្រែមកជាធាតុបានទេដាច់ខាតត្រូវគិតឲ្យយល់គិតឲ្យដូចមនុស្សគ្រប់ទឹកកុំអត់ដឹងស្អីជាស្អី1គីឡូម៉ែត្រវាវាយទៅតែងាប់ក៏វាមិនខ្លាយជា1គីឡូក្រាមកើតដែរលក្ខណៈរបស់កម្លាំងវាមិនអាចប្រែមកជាធាតុដោយវិញ្ញាណប្រើទ្វាទាំង5នៅលើសបកនឹងពណ៌ត្រូវទេមើលអញប្រើពាក្យពណ៌ត្រូវយល់ទេវិញ្ញាណពណ៌ត្រូវហើយវិញ្ញាណប្រើទ្វាខួរវិញ្ញាណដឹងដោយគិតឃើញមិនដឹងដោយពណ៌ត្រូវទេដឹងដោយគិតឃើញទុក្ខសច្ចៈគឺជាទុក្ខដែលវិញ្ញាណគិតឃើញនឹងទ្វាខួរអាជាវិញ្ញាណថាចាស់ឈឺស្លាប់អានឹងភ្នែកក៏មើលឃើញចាស់ឈឺស្លាប់ហើយឈឺហើយដែរទ្វាកាយនឹងហើយបំផុតថាទុកត្រូវកំណត់ដឹងទុកត្រូវកំណត់ដឹងទុកងាប់ចាស់ឈឺស្លាប់នឹងអានឹងកំទុកត្រូវកំណត់ដឹងអាណាមិនដឹងឈឺមែនងាប់មែនមើលឃើញមិនចង់ទេទុកអរិយសច្ចៈហើយមើលពាក្យអរិយសច្ចៈមានន័យថាជាសច្ចៈពិតប្រាកដជារឿងពិតវិញ្ញាណពណ៌តាមទ្វាទាំង5ហ្នឹងមិនពិតទេពណ៌ជាធាតុនេះធាតុនេះដុំគ្រោះដុំថ្មអីស្អីទាំងអស់សម្លេងធាតុហ្នឹងធាតុ
លក្ខណៈរបស់ធាតុគឺអញ្ចឹងសំឡេងវាទៅមុខអញ្ចឹងទៅវាប៉ះអញ្ចឹងទៅវាផ្លាតមកអញ្ចឹងឃើញវាទៅអញ្ចឹងមកអញ្ចឹងហ្នឹងសភាពរបស់កម្លាំងវាវិលអញ្ចឹងសភាពកម្លាំងតើវាអាចទៅជាធាតុដោយហែងឃើញអញ្ចឹងណាដោយហែងបលទៅតាមធាតុទាំង5អញ្ចឹងហែងគិតឃើញអាហ្នឹងគិតឃើញអាហ្នឹងมันបលត្រូវអរិយសច្ចៈទី1គិតឃើញទៅពីភាពទៅទេវិញ្ញាណបលតាមធាតុទាំង5តាមាននឹងលោកីតាមានន័យថាខុសតាខុសការពិតតាបើពុទ្ធត្រាស់ដឹងត្រង់ហ្នឹងមនុស្សគ្រប់គ្នាគេថានឹងការពិតហើយបើពុទ្ធថាអត់ពិតទេវិញ្ញាណពណ៌តាមទ្វារទាំង5ហ្នឹងខុសការពិតទេបើខុសការពិតទេហែងត្រូវដឹងថាខ្លួនហែងជាធាតុដែរខ្លួនហែងដើរហ្នឹងមិនធាតុដែរឲ្យតែជាធាតុគឺវាអត់មានហេតុអីមិនអត់មានព្រោះកលាបវលកាត់កម្លាំងហើយកម្លាំងហ្នឹងកាត់លោកីហើយបកកាត់ទៅម៉េចហើយលោកីហ្នឹងលោកីជាធាតុហើយសច្ចៈវាគឺកលាបវលហើយធាតុកាត់ពីកម្លាំងអញ្ចឹងត្រូវច្បាស់ត្រូវគិតឲ្យឃើញច្បាស់គឺភ្នាក់ងារហ្នឹងវាច្រឡំទេវិញ្ញាណពណ៌ធ្វើតាមទ្វារទាំង5ហ្នឹងខុសការពិតទេយល់ទេបពុត្រត្រង់ហ្នឹងព្រោះគេគ្រប់គ្នាគឺថាលោកីហ្នឹងជាការពិតយល់ទេហើយហ្គេមចាប់ដើមលេងបើវិញ្ញាណពណ៌តាមទ្វារទាំង5ហើយពណ៌ហើយវាពណ៌ហើយលោកទៅក្តៅតែជាក់អញ្ចឹងវាពណ៌វាឃើញអញ្ចឹងមានន័យថាវាពណ៌ត្រូវអញ្ចឹងហើយបើទ្វារខួរហ្នឹងវិញ្ញាណប្រាទ្វារខួរស្របតាមអាហ្នឹងគឺខុស 100% យើងគិតមើលខុសហើយហ្គេមតកវិជាហ្គេមគិតហេតុផលហ្គេមតកវិជាបើវិញ្ញាណដឹងតាមទ្វារទាំង5ឋានៈពលត្រូវជាធាតុខុសកាប៉ុតហើយវិញ្ញាណប្រាទ្វារខួរគិតឃើញជាធាតុដែរខុសហើយខុសត្រូវគិតឃើញខ្លួនឯងខុសហើយត្រូវអានឹងហើយបានថាអាណាដែលវិញ្ញាណប្រើទ្វារខួរគិតឃើញជាធាតុដែរអានឹងហើយភវៈតណ្ហានោះជាប់ភវៈតណ្ហានោះវាអត់យល់ធัวបានទេហើយតណ្ហាហើយឃើញភវៈប៉ុន្តែតណ្ហាដែរភវៈហើយតណ្ហាយល់ទេតណ្ហានឹងហើយជាប្រភពនៃទុក្ខជាប្រភពនៃនរោនៅលេងខោហ្គេមហើយអានេះហ្គេមសមាដឹងយល់អត់ហ្គេមដឹងត្រូវហើយបើយើងវាតណ្ហានៅពីមុខហើយហេតុអីមិនហៅនៅពីមុខហើយមើលភាសាឲ្យវេទនាតណ្ហាតណ្ហាມັນខួរហើយខួរហែងណោះឲ្យតែលឹកខួរហែងមើលតណ្ហានៅពីមុខហើយខុសហើយអញ្ចឹងបានទីប្រពុតលោកសំដែងថាតណ្ហាជាប្រភពនៃទុក្ខពូវិញនាំមុខដល់អានលង្កិតហើយយល់ហើយអញ្ចឹងមិនថាស្លាប់ធននេះមនុស្សល្ងងស្ដាប់មិនយល់ទេណាពូអរិនបានច្រើនហ្នឹងហ៊ានអត់យល់ទេអូហើយគិតឲ្យស្រួលបួលមើលឲ្យត្រូវមើលមនុស្សម្នាក់មួយជីវិតត្រូវការរបស់មួយត្រូវការឧបមាថាត្រូវការអង្គត្រូវការមួយបាវហើយយក100លានបាវមិនហែងថាត្រូវខុសទេយល់ទេវិញទេវិញថាខ្លួនឯងជាសត្វទេចាញ់ហ្គេមហើយយល់ទេព្រោះហ្គេមសមាដឹងសមាតថេប្រែថាយល់ប្រែថាវិញ្ញាណប្រែទ្វារខួរគិតឃើញយល់ប្រពុតប្រាប់ថាមានតែទ្វារនឹងមួយគត់ដែលវិញ្ញាណជាហែងនឹងដឹងការបិទมันអាចប្រើពិសោធន៍បានទេអើទៅលើតាពិសោធន៍តាមអ្នកវិទ្យាសាស្ត្រក៏ដោយអ្នកវិទ្យាសាស្ត្រពិសោធន៍របស់វាគឺយកទ្វារភ្នែកយល់ទេទ្វារភ្នែកទ្វារតជាតនិងទ្វារកាយធ្ងន់ទ្វារកាយឲ្យតែស្អីលើកទៅធ្ងន់ធ្ងន់ទ្វារកាយក្តៅតជាតក្តៅរឹងទន់ហ្នឹងកាយហើយតជាតលឺ
ហើយភ្នែកមើលឃើញទ្វារទាំង5ហ្នឹងដឹងការមិនពិតទេព្រោះវាដឹងជាធាតុពិភពលោកនេះមានតែកលបៈមួយដែលមានធាតុដីទឹកភ្លើងខ្យល់ហើយវាវិលប្រពុតលោកថាកម្មហើយកម្មនឹងហើយដែលប្រពុតលោកថាក្នុងលោកនេះគ្មានកម្លាំងឯណាកម្លាំងផ្ទុះបដមនោកម្លាំងស្អីក៏ដោយគ្មានកម្លាំងអីខ្លាំងលើកម្មទេកម្មខ្លាំងណាស់ហើយកលបៈនៅណានៅឯស្នូលផែនដីនោះវាវិលបង្កើតបានត្រៃភពដល់ទេវតាប្រអិនប្រព្រំនោះគេទាំងអស់នោះជាសត្វកាត់ក្រោមកម្លាំងវិលនៃកលបៈដូចគ្នាហើយយើងគិតមើលគិតឲ្យស្រួលមួលបើកលបៈវិលមកកាត់ជាកម្មឬកម្លាំងហើយវាមកកាត់ជាមនុស្សកាត់ឯងមនុស្សជាធាតុគិតឲ្យស្រួលមួលមើល1គីឡូម៉ែត្រអាចក្លាយមកជា1គីឡូក្រាមកាត់ដែរយល់អត់ទៅនឹងហើយបពុតថាអត់សត្វអត់បកុលប៉ុន្តែក្នុងថ្នាក់ពណ៌ត្រូវវិញ្ញាណនៅក្នុងថ្នាក់ពណ៌ត្រូវវិញ្ញាណជាលោកិយចិត្តទេមិនលោកុត្តរចិត្តទេដល់វិបស្សនាទៅវាដល់លោកុត្តរចិត្តនោះប៉ុន្តែទៅវិបស្សនាណាដល់តែស្លាប់ធម៌យល់សិនណាតែស្លាប់ធម៌មិនយល់ទេមានន័យថាទ្វារខួរហើយនឹងទ្វារទាំង5ស្របគ្នាខោយល់ហើយទ្វារទាំង5ពណ៌ទៅជាធាតុដល់ទ្វារខួរគិតឃើញជាធាតុដែរខោមច្ឆាសមាធិយល់អត់នេះជាការបំភ្លឺឡើងវិញមានបំពុតពាក់កណ្ដាល5000ឆ្នាំដល់អ្នកមានបុណ្យតើពីណាអាចមានការបញ្យល់យ៉ាងល្អិតល្អន់ដូចខ្ញុំណាយល់ធោះទៅយល់ទៅស្គាល់ប្រពុតគិតយល់ហ្នឹងមិនដឹងវិញ្ញាណដឹងហ่ะគិតយល់ហ្នឹងឃើញហ៎គិតឃើញហ៎អញគិតឃើញហ៎យល់ធោះទៅឃើញប្រពុតយល់ការបំភ្លឺធោះឡើងវិញហ្នឹងទៅឃើញពូថាពូជាអ្នកណាហើយតើពូសម្រាប់ឈានហើយគឺហ្គេមនឹងចាប់ហើយហ្គេមវានឹងចាប់ហើយសត្វណាដែលស្លាប់ធម៌មិនយល់ទេទឹកលេងលោកនឹងងាប់ហើយកម្មបានរៀបចំខ្ញុំមកគឺថាវាសពគ្រប់ណាជំនាន់ប្រពុតណាប្រពុតមានកូនស្ដាច់មានស្ដាច់សម្រាប់កើតយល់ហើយដល់ពេលខ្ញុំវាអត់មានស្ដាច់អស់ហើយសម័យហ្នឹងអញ្ចឹងកម្មរៀបចំមកកម្មរៀបចំមកខំវាស្អាតស្អាតក៏ស្អាតរៀនបកែក៏រៀនបកែមានលុយរាប់លានគឺថាឲ្យហែងហ្នឹងវាហេតុផលដល់ហេតុផលគិតថាខំវាស្នាហ្នឹងវាមិនមែនឈួតទេហើយចុះហេតុអីបានវានិយាយថាអពិភពលោកដែលហែងពណ៌ត្រូវហ្នឹងមិនពិតទេមិនហែងក៏មិនចាប់អារម្មណ៍អាងប់ភ្លើនណាភ្លើហួសវិស័យនឹងភ្លើនណាដល់អត់ភ្ញាក់ទៅសោះបើភ្ញាក់គិតឃើញយីខំវាស្នាធឿនយោបាយ3ម៉ោងយីអត់មើលកដាស់រាវលុយមានរូបសម្បត្តិស្អាតនិយាយធោះប្រយទៀតហើយអត់មានហៅហែងមកតាមទៅសោះសត្វតែបញ្យលមិនសាសនាទេណាបពុតគេថាបពុតតែសាសនាអញថាអត់ទេបពុតមិនមែនសាសនាទេបញ្យលអញ្ចឹងសាសនាណាបញ្យលអញ្ចឹងឆ្លោះជាមួយសាសនាណាសាសនាគឺរឿងជឿឬមិនជឿឲ្យតែហែងយល់បានគេហៅហែងមកបញ្យលគឺរំលាយបាត់គ្រឹះរបស់សាសនាចោលយល់ហើយហើយមើលតាំងពីអញបង្កើតគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមកអញចេញពីសំរងស៊ីមកអញដាក់ក្នុងប្រវត្តិរូបថាអត់មានសាសនាទេប៉ុន្តែនិយាយតែរឿងប្រពុតរហូតយល់ទេអត់មានសាសនាទេពីណាហ៊ានពីណាហ៊ាន
្រមរសាលោកទេហើយអ្នកមានបុណ្យទេហើយខ្មែរយើងរងចាំយូរហើយនោះអ្នកមកបំភ្លឺមេរៀនពុទ្ធពាក់កណ្ដាលសាសនានោះហែងគិតតែម៉េចហែងចង់ឲ្យអញហ្នឹងហោះទៅលើមេឃមកហ្មងឯងហើយពាក់សំបីពាក់អីដូចទេវតាដូចប្អិនប្រពន្ធហោះទៅលើមេឃមកហ្មងឯងពាក់មកុដពាក់អីមកវាមិនអាចចង់ទេហើយមើលតែប្រពន្ធទៅដឹងប្រពន្ធក៏កើតជាកូនមនុស្សសិនដែរយល់ហើយអញ្ចឹងអញកើតពីកូនមនុស្សដែរប៉ុន្តែលក្ខណៈអញមើលចម្លែកខុសគេដែរឃើញវាចម្លែកខុសគេដែរហើយគិតហើយគិតមិនយល់ហើយគិតមិនឃើញយល់ទេអញ្ចឹងស្ដាប់ការបំភ្លឺឡើងវិញហ្នឹងទៅវាដឹងថាផ្លែកផ្លែកពីលោកសង្ឃទាំងអស់ក្នុងស្រុកខ្មែរប្រពន្ធលោកប្រាប់ថាពាក់កណ្ដាលកំឡុងត្រាស់ដឹងគេហៅពាក់កណ្ដាលសាសនាណាខ្ញុំហៅពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ប្រពន្ធពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ប្រពន្ធប្រពន្ធលោកប្រាប់ថាអត់មានលោកសង្ឃទេសត្វតលោកសង្ឃសម្បនិមិត្តសង្ឃសមតិអត់មានលោកសង្ឃទេថៃមិនហៅសមតិសមតិហ្នឹងអត់មានខ្ញុំមិនមែនចោទទាំងអស់ថាសត្វតំណឹងអត់ល្អទេមានសង្ឃខ្លះមានសិលដែរសមតិហ្នឹងប្រែមកថាម៉េចប្រែមកថាអត់មានសង្ឃយល់ធម៌ទេអស់លីងហើយប៉ុន្តែល្អមានអាក្រក់អញ្ចឹងដែរជាសង្ឃសបនិមិត្តទេយល់ទេសន្មតថាសង្ឃទៅប៉ុន្តែសង្ឃខ្លះល្អដែរយល់ទេមនុស្សល្អដូចយើងអញ្ចឹងហើយមនុស្សណាសង្ឃខ្លះខ្វក់អញ្ចឹងទៅប៉ុន្តែទាំងអាក្រក់ទាំងល្អសត្វតែអត់យល់ធម៌ទាំងអស់ព្រោះអីព្រោះពាក់កណ្ដាលកំឡុងត្រដឹងត្រូវមានអ្នកមានបុណ្យចុះមកបំភ្លឺសាជាថ្មីឡើងវិញអលត់អស់ហើយសពថ្ងៃលោកសង្ឃដែលល្អល្អហ្នឹង LDP យកអស់ហើយយល់ទេយកអស់ហើយដល់ពេលលោកសង្ឃដែលនៅតែចេះរឹងរូសថាធွားហ្នឹងបំភ្លឺធွားហ្នឹងនៅភ្លឺគឺថានៅពេញវត្តគេតែចេះរឹងរូសគេថាគ្មានការបំភ្លឺឡើងវិញទេគឺថាធွားគេនៅតែបំភ្លឺនៅតែភ្លឺឥឡូវយើងគិតហែងឃើញភ្លឺហ្នឹងភ្លឺដោយសារអីភ្លឺដោយសារភ្នែកទេហែងឃើញវត្តច្រើនហែងមើលជំនាន់ប្រពុតមានវត្តអញមិនដឹងប្រមាណទេថា2ចុះវត្តវេលវ័ន1វត្តចេតបុណ1ប្រពុតលោកគង់នៅផងមានវត្តតែ2ឥឡូវជាង4000វត្តអស្ចារ្យណាស់លោកសង្ឃឡើងសត្វតែមេដៃនេះពាក់ឡើងទំនៀបសម័យពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ប្រពុតមនុស្សអញ្ចឹងហើយចេះតែគោរពទៀតហើយប្រពុតលោកប្រាប់ថាម៉េចអ្នកដែលបំផ្លាញមេរៀនប្រពុតគឺភិក្ខុណៃណាស្រីផោសង្ឃទាំងស្រីទាំងផោភិក្ខុណៃឧបាសកឧបាសិកាអត់មានយេស៊ូវទេណាអត់មានមូស្លីមទេណាគឺថាភិក្ខុណៃឧបាសកឧបាសិកាឥឡូវមើលមែនណាមែនណាហួសហេតុថាសង្ឃរបៀបបាញ់ក៏គោរពដែរហួសហេតុប្រពន្ធលោកប្រាប់ថាម៉េចគោរពបូជាបុគ្គលដែលមិនគួរគោរពចោះនរោដោយកិត្តិភិក្ខុឯងហេតុអីមកពីវាល្ងឹតណាស់វាអត់ដឹងខ្ចល់អីទេឲ្យតែឃើញសៀកស្បង់សៀកសំពើមកគោរពនេះនេះនឹងដីនឹងផុកនឹងមកវាពីថ្វាយគុំចង់បានបន់អត់មានបានបន់ទេអត់មានអ្នកណាចាំទទួលបន់ទេបានបន់វាទាល់តែមានសត្វមួយចាំទទួលបន់នោះប្រពន្ធថាអត់មានសត្វទេមានតែវិញ្ញាណមាននៅក្នុងសម្បកហ្នឹងទុកលេងហ្គេមតកវិជាអញ្ចឹងបានរស់ក្នុងលោកីហ្នឹងត្រូវដឹងខុសដឹងត្រូវហ្គេមតកវិជាគឺហ្គេមអីហ្គេមគិតហេតុផលរកអីរកការដឹងត្រូវ
ហៅថាសមាដឹងសមាដឹងគឺសមាទិដ្ឋិយល់ទេអញ្ចឹងរស់នៅក្នុងលោកីយ៍ត្រូវដឹងខុសដឹងត្រូវដើម្បីឲ្យដឹងខុសដឹងត្រូវបានណាហេតុផលដើម្បីឲ្យដឹងខុសដឹងត្រូវបានតាំងតើវាដឹងខុសដឹងត្រូវអំពីខ្លួនវាសិនយល់អត់បើវាមិនដឹងខ្លួនវាផងវាឈួតហ្នឹងយល់ទេហើយទៅយកសម្ដីវាកាត់ហ្នឹងវាឈួតហ្នឹងវាអត់ខ្វល់ខ្លួនវាស្អីស្អីប៉ុណ្ណឹងរាល់ថ្ងៃមនុស្សណាស្គាល់ខ្លួនឯងអត់ដឹងតែខ្លួនឯងជាវិញ្ញាណណាហើយវិញ្ញាណហេតុអីបានថាមិនមែនអត្តាមិនមែនសត្វព្រោះវាអត់ភ្នែកវាអត់ចមោះវាអត់ដាតវាអត់អីទាំងអស់វាជាខ្សែកម្លាំងហើយប្រើជាដឹងអ្នកវិទ្យាសាស្ត្ររងឯងរកជាងប់ណាយល់ហើយវារកថាក្នុងខ្លួនមនុស្សមានព្រលឹងឯអត់វារយរកស្ទាក់រកព្រលឹងយល់ហើយហើយបើខ្ជាវិញវាថាថាគេពុះគេពុះជ្រាកទៅឃើញតែអាតូមល្អិតល្អិតអាហ្នឹងរូបហ្នឹងមនុស្សគឺខណ្ឌ4ខណ្ឌ5រូប1ហើយខណ្ឌ4ទៀតណក់ចិត្តយល់ហើយហើយវាពុះរូបហ្នឹងច្រាមដល់រូបបើវិញ្ញាណហ្នឹងហើយខ្លាចជាចិត្តហ្នឹងឆោកបែរហ្នឹងឆោកគៀនជាំងក្បែរកន្លែងរូបវាច្រាមនោះវាថាអាឈួតនេះមកពុះរអញនិយាយខ្លួនឯងទេថាអញគឺចិត្តមនុស្សគឺចិត្តហើយឥឡូវដល់ពេលពុះពុះរូបហើយថាអត់ឃើញអញអានេះឈួតទេអីយើងគឺវិញ្ញាណវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងរាល់ថ្ងៃមនុស្សអ្នកវិទ្យាសាស្ត្ររនណាស់ថាតើមនុស្សនឹងក្នុងខ្លួនវាស្អីយល់ទេវាអត់ដឹងជាកម្លាំងទេបពុទ្ធកម្មទេហើយហេតុអីបានកម្មហ្នឹងវាហោស្អីទៅឃុំក្រងវាដែរណាព្រោះវាមិនធៀបនោះវាជាកម្មនោះហើយដល់ពេលអារបស់នេះដែលហែងយកទៅឃុំក្រងវាហ្នឹងវាអត់មិនធៀបដែរនោះវាកម្មដែរនោះយល់ហើយទៅឃុំក្រងមិនទៅចាប់វាមិនបានយល់ហើយវាវិលលើគ្នាយល់ហើយស្លាប់ធរយល់ហើយបានដឹងថាប្រពុតនឹងល្អល្អណាស់ណាមិនបថុយដូចអ្នកវិទ្យាសាស្ត្រទេហែងត្រូវគិតឲ្យយល់អំពីខ្លួនឯងសិនមុននឹងហែងទៅយល់រឿងអីផ្សេងមុននឹងហែងរៀនសមាវិយមៈសមាឬមច្ឆាមច្ឆាឬសមាទៅបានលុត្រាតហែងស្គាល់ខ្លួនឯងសិនយល់ហើយដោយហែងទៅរកស្មៅទៅរកចំណៃឲ្យក្បិលស៊ីស្អីក្បិលវាត្រូវសួរចឹងស្អីក្បិលស៊ីអីបានអញទៅរកមិនចឹងហើយយើងសំងាយនេះដឹងខ្លួនយើងជាស្អីនៅអត់ទាន់ដឹងផងសមាវិយមៈទៅរៀនដល់អាមេរិកទៅរៀនដល់អីអូគឺសញ្ញាបត្រធំធំហ៎ពួកអីវាសុកអាមេរិកគេទាំងចឹងបពុតថាសុកអាមេរិកឈួតទេបពុតថាសុកកដាលខ្លាំងជាងគេការក្នុងមជ្ឈិមប្រទេសជាមង្គលដ៏ឧត្តមមនុស្សគឺវិញ្ញាណហើយនឹងសម្បកមួយវិញ្ញាណជាកម្លាំងសុទ្ធហើយសម្បកជាកម្លាំងធាតុហើយសម្បកវាអត់ចេះទៀមទាទេគឺវិញ្ញាណអ្នកគិតឲ្យហើយសម្បកហ្នឹងឲ្យឲ្យវាស៊ីបានវាឲ្យវាអីខ្លះអាក្លង់គូមុខគូមាត់អីអានោះអត្តាយល់ហើយសម្បកវាដឹងវាហើយតគូមុខឲ្យវាលប់ឯងយល់ឯងតាមពិតចំណោះហ្នឹងគ្រាន់តែកន្លែងដែលវិញ្ញាណយកក្លិនទេបើដាក់នៅហ៊ួនគូតក៏បានណាយល់ឯងដល់ដាក់ជុំគ្នាអញ្ចឹងទៅវាមើលទៅដូចមានមុខយល់ឯងអញ្ចឹងវាបាក់មុខបាក់អីវាច្រឡំថាខ្លួនវានោះជាសัตว์នោះហ្គេមគេលេងអញ្ចឹងគឺថាអាណាច្រឡំថាខ្លួនឯងជាសัตว์វិញថាមានមុខអានឹងរួចាញ់ហ្គេមអត់ដឹងខុសអត់ដឹងត្រូវមានន័យថាអត់ដឹងខ្លួនឯងវិញ្ញាណហើយសបកហ្នឹងអត់ត្រូវការអីទេវាអត់ដឹងខុសអត់ដឹងត្រូវដឹងមុនគេបំផុតគឺខ្លួនឯងហ្នឹងត្រូវដឹងមុនគេអំពីខ្លួនឯងសិនសមាទិដ្ឋិអំពីខ្លួនឯងសិនបើមិនដឹងខ្លួនឯងហើយអត់អាចដឹងអ្នកដទៃបានទេយើងនិយាយពាក្យខ្មែរយើងនិយាយពាក្យអ្នកយល់ធម៌និយាយហើយវាតែដឹងអីកើតហ្នឹង
បើខ្លួនវាវាមិនស្គាល់ផងអញ្ចឹងហ่ะយល់ហើយវាត្រឹងឲ្យកើតបើវាមិនទាន់ស្គាល់ខ្លួនវាផងយល់ហើយវាមិនដឹងតែខ្លួនវាវិញ្ញាណផងហ្នឹងវិញ្ញាណស្អីអីស្អីក៏យកមិនកើតដែរវិញ្ញាណកម្លាំងសុទ្ធអត់អាចបះកម្លាំងធាតុបានទេវិញ្ញាណយកអីវិញ្ញាណយកបញ្ញាបញ្ញាគឺវិញ្ញាណវិលត្រូវមាក់គិតនឹងធ្វើខួរឃើញអានោះអញវិញ្ញាណចាំអានោះចាំអាបញ្ញានោះហើយគិតឲ្យយល់មើលតើចាំអីចាំរូបអត់ទេរូបហែងឃើញរូបដើមឈើរូបម៉ែហែងអីរូបរូបអត់ចាំនឹងវិញ្ញាណទេយល់ទេពួកវាអត់ចូលប៉ះវិញ្ញាណវិញ្ញាណប្រើទ្វារតាដើម្បីមើលអញ្ចឹងវាចាំនៅលើទ្វារណាយល់ទេចាំនៅលើកម្លាំងធាតុព្រោះអីកម្លាំងធាតុដូចគ្នារូបនឹងកម្លាំងធាតុដល់ពេលហែកថតបានមកវាជាប់នឹងខួរណាមិនមែនជាប់វិញ្ញាណណាយល់ទេក្លិនក៏អញ្ចឹងវិញ្ញាណចាំអីវិញ្ញាណចាំការយល់យល់ទេបពុតថាវិញ្ញាណដែលចាំការយល់ហ្នឹងគឺថាវិញ្ញាណមិនបញ្ញាមិនវិញ្ញាណសត្វទេមិនវិញ្ញាណនរោចប្រែទេនរោចប្រែអត់មានបញ្ញាទេហើយវិញ្ញាណហ្នឹងជាអ្នកធ្វើរូបរូបមានន័យថាវិញ្ញាណល្មាច់ធ្វើរូបអញ្ចឹងដូចថាហើយមានរ៉េមអញ្ចឹងណាមាន memory វាធំវាត្រូវធ្វើកុំព្យូទ័រនោះឲ្យធំតាមអា memory ហ្នឹងយល់ទេសភាព memory ហ្នឹងត្រូវធ្វើកុំព្យូទ័រឲ្យធំអញ្ចឹងដើម្បីអីថាដើម្បីដំណើរការគិតកើតអញ្ចឹងវិញ្ញាណយើងដែលមានបញ្ញាគឺវិញ្ញាណដែលរាល់តែពេលទាំងអស់គឺត្រូវការការគិតយល់ជាការដឹងរបស់វិញ្ញាណអញ្ចឹងវិញ្ញាណហ្នឹងធ្វើរូបមកគឺថាទ្វារខួរហ្នឹងត្រូវតែធ្វើឲ្យវាជាទ្វារមនោគិតហេតុផលសត្វដែលមានទ្វារមនោអត់មានសត្វនរោចប្រែទេសត្វនរោចប្រែនេះប្រើទ្វារភ្នែកតិចដឹងសន្មត់សបនិមិត្តសបសន្មត់ទេសម្បតិសច្ចៈសន្មត់មានន័យថាវាពណ៌ត្រូវអីវាសន្មត់ថាពិតត្មងយល់ទេសម្បតិសច្ចៈហ្នឹងប្រែថាអញ្ចឹងថាវាពណ៌ត្រូវជាធាតវាថាធាតហ្មងយល់ទេហើយទ្វាខួរគិតយល់ដល់គិតយល់ដឹងបរមត្ថប៉ុន្តែគិតយល់បានលុះត្រាតែវិញ្ញាណនោះវល់ត្រូវមាក់វិញ្ញាណត្រូវគិតឲ្យយល់អរិយសច្ចៈទី1សំខាន់ណាស់ព្រោះកាលណាវិញ្ញាណគិតឃើញអរិយសច្ចៈទី1ជីវិតជាទុក្ខគឺជីវិតវាតទេដល់ពេលវាគិតឃើញចំក្នុងអារម្មណ៍វាគឺថាផាសៈហើយវេទនាហើយអរិយសច្ចៈទី1ទុក្ខផាត់ឲ្យវិញ្ញាណនឹងនាំយកអាវេទនាដែលផាសៈវាដឹងជាវេទនានឹងឡើងទៅគិតបានគិតហេតុគិតផលបានយល់ទេហើយតែមិនពលអរិយសច្ចៈទី1ត្រូវទេមកអមងវូផាសៈវេទនាតណ្ហាឲ្យបានគិតយល់ទេដល់ពេលនិយាយនឹងក្តៅអញ្ចឹងភ្លើងឆេះក្នុងចិត្តភ្លើងឆេះក្នុងចិត្តភ្លើងមកទៅភ្លើងឆ្កាន់ហ្នឹងសម័យឃើញក្នុងខួរអូអានឹងធាតដែរយល់ទេមានតែធាតដែរហើយយើងធ្វើអីយើងកុំគិតរកប្រយោជន៍ទៅអាប្រយោជន៍ស្អីគេមានលុយកាក់កិត្តិយសមុខមាត់ទាំងអស់សត្វតែធាតមានន័យថាទ្វាខួរហើយនឹងទ្វាទាំង5ឯកភាពគ្នាហើយហ្គេមនេះគឺហ្គេមតកវិជ្ជាវិញ្ញាណពណ៌តាមទ្វាទាំង5ជាធាតបាទយើងវាត្រូវការធាតអញ្ចឹងហើយព្រោះអីយើងជាមនុស្សជាលោកិយចិត្តដូច្នេះវាពណ៌ត្រូវហើយដូច្នេះត្រូវតែយកវាប៉ិនតែយកប្រមាណយកមកស៊ីនោះយល់ហើយបើហៃបដិសេធអាមកស៊ីមករួតអីមកខ្នងទៀតឈួរទៀតអត់ដឹងខុសដឹងត្រូវទៀតយល់ហើយបើវិញ្ញាណពណ៌ត្រូវប៉ុន្តែបើវិញ្ញាណប្រើទ្វាខួរឯកភាពជាមួយវិញ្ញាណប្រើទ្វាទាំង5ថាអាវិញ្ញាណពណ៌តាមទ្វាទាំង5ជាការពិតហើយអានឹងលេងហ្គេមអត់កើតទេព្រោះវាអត់ចេះគិតហេតុផលរកខុសរកត្រូវគឺថាពួកអាដឹងសមតិគឺថាវាដឹងតាមទ្វាហើយវិញ្ញាណប្រើទ្វាខួរវាគិតដែរប៉ុន្តែគិតធៀបដែរយ
យល់ហើយដល់អញ្ចឹងវាគិតថាអូយាយនឹងក្តៅអញ្ចឹងយាយនឹងភ្លើងឆេះក្នុងចិត្តហើយដល់ពេលយើងគិតហេតុផលវិញអត់ទេវិញ្ញាណវិលត្រមាក់គឺថាវិញ្ញាណនាំយកភាសាដែលវិញ្ញាណដឹងជាវេទនាឡើងទៅគិតហេតុផលនឹងធ្វើគួរបើគិតហេតុផលហើយក្រោយពីគិតហេតុផលយល់ហើយបញ្ញាហើយក្រោយពីបញ្ញាជឿមរាយហើយហ្មងយល់ហើយក្តៅជឿមរាយអាភ្លើងបែបហ្នឹងអត់មានតោសៈទេអត់មានតោសទេអត់នរុអត់ប្រែទេយល់អត់ឃើញខុសនេះមិញវាថាវាឃើញរូបភាពហែងរូបភាពឃើញតាមភ្នែកឃើញរូបភាពហែងក្តៅវាថាភ្លើងឆេះក្នុងចិត្តយើងនឹងធ្លាក់រួយល់ហើយប៉ុន្តែដល់ពេលយើងគិតហេតុផលវិញអត់ទេវិញ្ញាណវិលត្រមាក់គឺថាវិលត្រមាក់ហើយឡើងមកគិតភាសាដែលវិញ្ញាណដឹងតាមទ្វាដឹងតាមទ្វាហើយនាំយកភាសាហ្នឹងឡើងទៅគិតទៅហើយគិតឃើញហើយបានអារម្មណ៍យល់ហើយគឺថាក្រោយពីយល់ថាអីហើយយល់ថាត្រូវជេយល់ហើយយើងត្រូវវាយត្រូវអត់មាត់ត្រូវអត់មាត់យល់ហើយអញ្ចឹងភ្លើងនឹងគឺប្រើបាន2យ៉ាងហើយប្រើដុតផ្ទះក៏បានប្រើដាំបាយស៊ីក៏បានក្នុងនឹងក៏អញ្ចឹងដែរហើយប្រើខុសមាក់ឆេះផ្ទះតន្ហាយល់ហើយដល់ពេលប្រើត្រូវមាក់គឺថាហើយប្រើបាន free យល់ហើយព្រោះភ្លើងនឹងគឺជាកម្លាំងធាតកម្លាំងធាតភ្លើងវារុញហើយខឹងគេហើយមិនខឹងមិនមានកម្លាំងរុញឲ្យជេរហើយនេះជេកើតយល់ហើយកុំយើងកុំជេយើងកុំជេអូកុំជេសបកហ្នឹងហាសបកកុំជេប៉ះអារម្មណ៍យល់ហើយក្តៅភុលបង្កើត Facebook ហ្នឹងដាក់ account ឈ្មោះគេឲ្យវាយប្រហាអញរហូតប៉ិនតែខាងក្រៅធ្វើថ្មឹងអញអត់ជេទេថាដាច់សិលយល់ហើយហើយមើលវានិយាយអាគាវានិយាយថាម៉េចរិះគន់គេហ្នឹងបើជាសប្បុរសហ៎មិនគេបាក់មុខប៉ុណ្ណឹងហើយរិះគន់គេបំបាក់មុខគេងើបមុខមិនរួចអញ្ចឹងទេបើជាសប្បុរសមិនមែនឃើញគេបាក់មុខហើយបំបាក់គេថែមទៀតគ្មានមេត្តាចិត្តអញ្ចឹងទេមេត្តាចិត្តបងប្អូនដឹងមេត្តាជាស្អីដែរមេត្តាគឺជាអាសវៈកម្លាំងធាតទឹកពណ៌ក្រហមរុំចិត្តរុំខ្សែវិញ្ញាណដែលដឹងនោះខ្សែវិញ្ញាណជាកម្លាំងសុទ្ធដល់ពេលរុំអានឹងទៅធ្វើឲ្យអាខ្សែវិញ្ញាណនឹងវាដឹងអារម្មណ៍មេត្តាយល់ទេហើយត្រូវគិតឲ្យយល់មេត្តាអញ្ចឹងមេត្តាគឺជាអាសវៈកម្លាំងធាតទឹកដែលរុំក្នុងចិត្តរុំខ្សែកម្លាំងប្រែជាដឹងដល់ពេលវាដឹងក្នុងអាសវៈកម្លាំងធាតទឹកទៅវាមានមេត្តាមេត្តាគឺអីអារម្មណ៍មេត្តាអារម្មណ៍មេត្តាគឺមនោសញ្ចេតនាមនុស្សណាមានមនោសញ្ចេតនាច្រើនដល់ពេលយើងគិតដឹងយើងថាមេត្តាគឺជាអាសវៈដែលសន្សំយូរណាស់យល់ទេសន្សំមុនតបានហើយអាមេត្តាហ្នឹងគឺហែងសំបានប្រមាណដល់ហែងទៅសៅអានោះណាសៅកម្លាំងធាតទឹកកម្លាំងធាតភ្លើងនោះកម្លាំងធាតទឹកមានមេតាហ្នឹងករណីមួយករណីគឺកម្លាំងទឹកធាតទឹកពណ៌សធ្វើឲ្យចិត្តអនត្តសោធ្វើឲ្យវិញ្ញាណហ្នឹងคลายទៅជាអារម្មណ៍ដឹងអារម្មណ៍អនត្តសោគេណាហើយសំងាយបានណាមកធ្នាក់មកធ្នាក់ហ្នឹងងាយបានណាប្រពន្ធសំជូណាស់4អសង្ខៃ100000កាប់បានមេតាបារមីពេញមេតាបារមីពេញដូច្នេះបើវាមានមេត្តាហើយគឺកម្លាំងធាតទឹកមានប្រមាណហើយគឺមានជាប់ហើយអខ្យាវាថាអត់ទេឲ្យតែពេលយើងតិចទៀនទៅដួសទឹកមេត្តាយកមកចាក់លើចិត្តយើងតិចទៀនអញ្ចឹងអត់ដាក់មេត្តាមកទេដូចអត់ដាក់ប៊ីចេអញ្ចឹងងប់អាលីងលាត់ណាមេត្តាហ្នឹងគឺអាសវៈដែលយើងសន្សំបានណាមនុស្សដែលសំណោះអនុស្សាវរីយ៍អ្នកឃើញអនុសាវរីយ៍ពីមួយជាតិទៅមួយជាតិមួយជាតិទៅមួយជាតិមនុស្សសំណោះចិត្តឯសំណោះអនុសាវរីយ៍មនោសញ្ចេតនាអាចិត្តហ្នឹងវាដុសក្នុងអារម្មណ៍យើងចិត្តច្រើនទៅច្រើនទៅអារម្មណ៍មនោសញ្ចេតនាហ្នឹងយល់ហើយដល់ពេលអាណាមានប្រមាណគឺមានប៉ុណ្ណឹងតែមួយដល់ពេលវាខឹងគឺ
ឺវាប្រើអានោះហ្មងហើយអាចាថាខឹងនេះមិនមែនខឹងដោយមេត្តាទេអត់មានថែមមេត្តាចូលមកដូចអត់យើងបងប៊ីចេងអញ្ចឹងអានឹងធៀបទៀតយល់ទេអាក្រោយឃើញប៊ីចេងយល់ទេដល់ពេលអាក្នុងគិតប៊ីចេងចំណាយធៀបទេយល់ទេវិញ្ញាណពណ៌តាមទ្វារទាំង5ជាធៀបហើយវិញ្ញាណប្រើទ្វារគួរឃើញជាធៀបដែរអានឹងខុសយល់ទេលេងហ្គេមខុសអានឹងសត្វនរោយល់ទេសត្វទុកតែភពពុទ្ធថាវិញ្ញាណវិលអត់ត្រូវអ្នកទេអត់មានបញ្ញាទេបញ្ញាគឺអារម្មណ៍គិតហេតុផលយល់ដូចខ្ញុំនិយាយមិញអញ្ចឹងថាអាសវៈកំឡុងធាតទឹកនេះវារុំចិត្តធ្វើឲ្យវិញ្ញាណនោះខ្សែវិញ្ញាណនោះប្រែជាដឹងហៅថាវិញ្ញាណយល់ហើយដល់វិញ្ញាណនោះប្រែជាដឹងទៅក្នុងអាសវៈកំឡុងធាតទឹកនោះវាទៅជាចិត្តនោះមានមនោសញ្ចេតនាយល់ហើយហើយដល់ពេលហែងងាប់ទៅហែងទៅសោយកំឡុងធាតទឹកឯងនោះយល់ហើយហែងសំមិនសោយអានោះណាសោយសុកអានោះណាយល់ហើយដល់ពេលអាណានសំបានកំឡុងធាតភ្លើងអតនហាតនហាគឺភ្លើងមោហៈលោភៈទោសៈគឺភ្លើងសំសំអាណានសំភ្លើងធ្វើសសោយទុកក្នុងដែនកំឡុងធាតភ្លើងយល់ទេអញ្ចឹងពួកអាទុក្កតេភពវាអត់មានមេត្តាករណាទេដូចជាមានមេត្តាករណាអត់ទេតាមានកំឡុងធាតភ្លើងហើយហេតុផលតាមានកំឡុងធាតភ្លើងហើយអត់មានកំឡុងធាតទឹកទេយល់ទេកំឡុងធាតភ្លើងហើយទឹកទឹកផងនៅក្បែរគ្នាមិនកើតរឿងមួយមួយទៅយល់ទេតាមានភ្លើងហើយអត់មានទឹកទេអាភ្លើងធ្វើឲ្យស្គាល់អារម្មណ៍កំណាញ់អារម្មណ៍សាហាវយល់ទេអារម្មណ៍កំណាញ់សាហាវឈ្នេះនេះគំនុំកំណាញ់សិតតែអាសវៈកំឡុងធាតភ្លើងដែលធ្វើឲ្យខ្សែដឹងនឹងណាវាដឹងជាអារម្មណ៍កំណាញ់អារម្មណ៍សាហាវអាសាហាវពួកនរោហើយយល់ទេហើយគិតមើលគិតឃើញអូនរោអាសាហាវហ៎យល់ទេចិត្តវាសាហាវហ៎ចិត្តអានេះសាហាវហ្មងតែចិត្តមានមនោសញ្ចេតនាហើយគឺមេត្តាទោះបីឡើងជេរក៏ដោយក៏នៅតែអាសវៈកំឡុងធាតទឹកមេត្តាហ្នឹងនៅជាប់ក្នុងអារម្មណ៍ព្រោះអីបានជេរបានជេរហេតុអីបានជេរព្រោះគិតឃើញហេតុខ្ញុំយល់ទេឃើញហេតុវាត្រូវជេរខ្ញុំបានជេរយល់ទេបើហែងមិនឈប់ធ្វើហេតុទេអញនៅជេររហូតខែអញថាជេរកាត់លត់កាត់លត់ទេយល់ទេឥឡូវជេរកាត់លត់កាត់លត់អីជេរឡើងសក់គីឡូហើយឡើងរហូតដល់ថាសពអរោះអីជេរគេងើបមុខមិនរួចហើយនៅជេរគេទៀតឲ្យគេងើបមុខមិនរួចសោះអញ្ចឹងសពអរោះជេរគេឡើងងើបមុខមិនរួចហើយនៅជេរទៀតអញ្ចឹងមិនសពអរោះទេជេរអត់មេត្តាអូអាចជាអាចជាមានតែផ្លូវមួយទេបកក្រោយជាត្រូវសុកអត់មានរលទៅមុខទេឡើងមកនិយាយទៀតអញថាទៀតហែងមកពីហែងមកពីហែងហេតុមកពីហែងចេះតែឡើងមកបកស្រាយហ្នឹងហែងមិនព្រមឈប់ហែងដាក់អញម្ដាយហើយហែងតាំងថាហេឈប់ហើយឈប់ប៉ុណ្ណឹងឈប់អត់ទេហែងឡើងមកនិយាយហើយអញនិយាយទៀតហែងបកស្រាយទៀតអញបកស្រាយទៀតហែងទៅប្លប់គេអញនិយាយទៀតយល់ហើយបើហែងចង់ឈប់និយាយចង់ឈប់ឲ្យអញនិយាយហែងតបោកនំប៉ាំងទៅតើធ្វើនៅណាត់ទៅយល់ហើយអញគ្មានតែថាយទេហែងធ្វើអីធ្វើទៅជាមួយមីខ្នេទៅសុងឯណាទៅទៅមីខ្នេលោកសៀងហែងចង់សុងមិនសុងទៅខ្នេសុងនោះអាខ្លាំងគេថាលោកគ្រូលោកគ្រូលោកគ្រូល្អយ៉ាងនេះទៅយកមីខ្នេអញ្ចឹងស្រីអីអញ្ចឹងងប់អាខ្ជាខ្លាចតែមីខ្នេលេងទេណាចង់នៅសុខគេណាស្រីសុខគេណាអាយុប៉ុណ្ណឹងហើយក៏សវត្តស្នាមស្អាតធេងអត់មានពាក់ពន់ពីណាមីខ្នេនឹងល្អលេខ1យល់ទេមានតែមីខ្នេធាក់ក្បាលចោលទេអឺស្រីសុខគេវិញងាប់ហើយគេថាលោកគ្រូល្អយ៉ាងទីយកអីផ្សេងអញ្ចឹងងាប់អាខ្ជាចប់នៅសុខគេចិត្តងាប់បើមិនយកមីខ្នេយកអាណានិយាយនិយាយមីខ្នេធាក់ក្បាលចោលយល់ទេមិនអាខ្ជាធាក់ក្បាលគ្នាទេគ្នាធាក់ក្បាលជាហើយអាខ្ជាថាចောက်ដឹងរឿងគេប៉ុណ្ណឹងហើយឃើញគេបាក់មុខប៉ុណ្ណឹងហើយជន់គេទៅឲ្យគេបាក់មុខងើបមុខមិនរួចមិនសប្បុរសជនទេព្រោះតិចទៀននេះអត់មេត្តាអញស្គាល់កំពូតហែងថាហែងតិចទៀនអញមានមេត្តាអត់មេត្តាហែងអញ្ជើញហែងថាធម្មសារីអញ្ជើញថាមិនក៏ហែងមិនថាហី
ខ្ញុំមានមេត្តាខ្ញុំមានអ្នកសិលអ្នកអឹកខ្ញុំអ្នកសិលអ្នកអាខ្ញុំមិនតិចទៀតអត់មេត្តាអញ្ចឹងទេអាមកងាត់តិចអីតិចទៅមុននឹងធ្វើគឺអញគិតរួចហើយគិតរួចហើយមនោសុចរិតវើវិញ្ញាណវើត្រូវមាក់ហើយគិតហើយគិតហើយបាននិយាយគិតហើយបានធ្វើមនោសុចរិតមានន័យថាវិញ្ញាណវើត្រូវមាក់ហើយគិតអាហ្នឹងមនោមនោគឺទ្វាមនោយល់ទេទ្វាមនោទ្វាមនោគិតដល់វិញ្ញាណវើត្រូវមាក់មនោសុចរិតមនោសុចរិតរុញឲ្យមានសម្ដីសុចរិតវិជ័យសុចរិតដល់ពេលសកម្មភាពតាមកាយសុចរិតអញថាអីថាអីរួចងាប់ហើយអញដឹងអញមនោសុចរិតកាយសុចរិតវិជ័យសុចរិតគឺថាអត់មានទោសៈលោភៈទេអញមិនភ្លឺទេចោះរក់មិនគេចោះទេអញចោះខ្លួនអញយល់ទេអញគិតយល់ហើយហើយក៏មកបំភ័យអញថាគាត់ចង់ឈ្នះយើងមានប្រៀបលើយើងតែគាត់បានអីគាត់បានតែអកុសលចិត្តហ្នឹងអញថាអើហើយខ្ញុំទៅនិយាយជាមួយពួកយាយៗលបៗហ្នឹងបាននិយាយជាមួយអញទៅមិនរួចទេបាទអញថាពីណាតអូសកកខ្ជាមកណោះធ្វើម៉េចអូសឲ្យបានមកយកមកទល់មុខអញនិយាយហើយចង់យកកម្ពីហ្នឹង110ក្បាលមកទាំងអស់មកទុកបើកចាក់ពេលអញសួរហែងក៏បានបើកកម្ពីហ្នឹងសួរអញក៏បានហើយហែងចង់ប្រមូលអស់មកសុកខ្មែរក៏បានមកសួរអញក៏បានដែរមកទុកទល់មួយអញក៏បានដែរដល់ពេលយើងនិយាយអញ្ចឹងវាថាម៉េចទេអាងតែខ្លួនឯងខ្លាំងតិចទៀនគេអត់មានមេត្តាធម៌បើសពអរោះមិនតិចទៀនអញ្ចឹងទេថាវាទៅណាមិនរួចទេខ្ញុំអត់ចេះថាគេដល់ខឹងហើយថាគេហួសទេខ្ញុំគិតមើលតែអាខ្ជាគឺថាវាធ្លាប់តែបួសអញ្ចឹងវាអត់មានកម្លាំងទេវាមិនទៅធ្វើការសំណងអីបានបើសពគេបើចង់ធ្វើលក់ដូណាត់ដូអីយីឆោចង់ងាប់ហ៎បោកប្រកាច់បោកប្រកិនណាអាខ្ជាបោកកាត់អីមិនងាយទេគេអត់ដឹងថាយើងអីណាធម្មកថាលបីឈ្មោះពីដើមអីបើកលុយឲ្យមិនបាច់រយអត់ទេហើយមានច្បាប់មានទលាប់ធំធើការជាមួយស្រីអាចបាននៅស្រុកគេបានយល់ទេគេគ្មានស្គាល់យើងធម្មកថាលបីអីទេយល់ទេដល់ពេលអាខ្ជាដល់ពេលបោកដូណាត់បោកវាមិនកើតកម្មករសំណងទោះធ្វើមិនកើតដល់ចេញហោស៊ីអាខ្ជាណាហោស៊ីកើតហោស៊ីអត់ជាក់ស្ដែងធ្វើស្អីអាខ្ជាអត់ជាក់ស្ដែងទេគេជេរយើងត្រូវគិតថាអានឹងកាត់រលត់កាត់រលត់ទេសង្ខារធម៌មិននៅយូរទេកាត់រលត់ទេយើងធ្វើអ្វីមួយដើម្បីកុំឲ្យខកចិត្តណាយើងអត់ត្រូវមានបំណងទេត្រឹមស្ដីវាអញ្ចឹងកាត់ទេធ្វើអីក៏ត្រូវតែមានបំណងដែរយល់ទេហើយគេមករហលុយបងខ្ញុំសុំលុយឲ្យបងខ្ញុំសុំលុយទៅរៀនហើយយើងឲ្យវាសង្ឃឹមថាវាទៅរៀនយល់ទេដល់ពេលវាយកទៅលេងបៀយើងខកចិត្តវាថាដើម្បីកុំឲ្យខកចិត្តធ្វើដល់អត់មានបំណងមានណាមាននៅស្គួតទៅស្អីចឹងអាគេថាអូយលោកគ្រូផ្កាយមែនតើលោកគ្រូដោះស្រាយល្អណាស់ខ្ញុំថាទ្រឹស្អីអាគាគ្មានចាក់ស្ដែងយំទេអញ្ចឹងបើអត់ចាក់ស្ដែងយំវាសឹកមកវិញបើវាអត់បោកនំប៉័ងឯងវាចង់ចេញរស់ស៊ីយកទ្រឹស្អីទៅទ្រឹស្អីអត់ប្រកាន់យំអញ្ចឹងសឹងឯងអស់លីងឯងពួកមីឡាយជាមួយវាតាម Zoom នោះចេញមុខចេញអីអាណាគេអង្គុយមកឡាយជាមួយយើងរាល់ថ្ងៃយល់ទេឡាយកម្មមុនគឺលោកបានដាក់ YouTube ដល់ពេលឥឡូវ YouTube ឯណាបើកម្មមុនមើលសត្វ 90K 50K ដល់ពេលឥឡូវ 1K 7-800បានលុយមកណាអញ្ចឹងបានថាសប្បរៈអីអញ្ចឹងបើឃើញគេឡើងលេចហើយនឹងជន់គេថែមទៀតអញ្ចឹងអត់សប្បរៈទេព្រោះតែទៀតអត់មេត្តាអាជាអញ្ញណិតដែរយល់ទេចង់ឲ្យហែងទៅដែរប៉ុន្តែហែងនៅងើបមកនិយាយអាធរហ្នឹងមិនបានទេយល់ទេហែងទៅបោកនំប៉ាំងទៅណាទៅទៅអញគ្មានថាអីទេជាមួយមីខ្នេយកទៅសង់ឯណាសង់ទៅមីខ្នេលូសៀងហើយយល់ទេប៉ុន្តែរឿងដែលថាហែងមកប្រឡប់ប្រជាពលរដ្ឋទៅមិនរួចទេទ្រាំមិនបានទេហើយអញអត់ខ្វល់ទេអារឿងគេហ្នឹងស្ដាប់អញឬមិនស្ដាប់អញគេទេអាហ្នឹងហ៎អញធ្វើតកាងាយអញទេអញមិនភ្លឺយល់ទេអញមិនភ្លឺវែកញែកឲ្យដឹងថាណាខុសណាត្រូវហើយមិនស្ដាប់ងាប់អញយល់ទេ
អញគ្រាន់តែធ្វើទេអញធ្វើការងាររបស់អញយល់ទេអញជាអ្នកបំភ្លឺគឺអញបំភ្លឺអញគ្មានចង់ឲ្យហែងគ្រប់គ្រងអកុសលធម៌អីណាកាត់រួចកាត់អញមិនខ្វល់ទេអញធ្លាក់ទៅណាទៅទៅប៉ុន្តែអញដឹងរួចហើយវាគ្មានទៅណាទេអញញាក់បយលធម៌ប៉ុណ្ណឹងអញធ្វើយល់ទេអញបំភ្លឺរួចហើយអញស៊ីបាយតែអញវិញហើយយល់ទេអាណាស្ដាប់មិនស្ដាប់ហើយទៅអញគិតដឹងអញដឹងបរមត្ថអញគិតដឹងមនុស្សយើងភ្ជាប់នឹងប្រយោជន៍យល់ទេវាមិនចង់ឲ្យគេបោកទេតើវាគិតដឹងថាអានឹងបោកទេទីផ្សារជាត្រូវដួលយល់ទេប៉ុន្តែដួលឬមិនដួលហើយទៅអញមិនខ្វល់ទេអញទៅខ្វល់អីរឿងរបស់គេជាការទទួលខុសត្រូវរបស់ខ្លួនគេផ្ទាល់ទេបើគេមិនចង់ចេះមិនចង់ដឹងទេចង់ឲ្យអាខ្ជាបោកទៀតស្រាច់តែគេទៅអញធ្វើរួចហើយយល់ទេតោះមើលទៅភ្លៀងខ្លាំងហើយ